ការនៅទូចទូចខ្ញុំមានអនុស្សាវរីយ៍មួយម៉ាយខ្ញុំច្រើនណាគាត់នាំយើងទៅញ៉ាំអីគាត់ផ្ដល់ភាពកក់ក្ដៅឲ្យយើងគាត់ស្រឡាញ់យើងច្រើនច្រើនហើយគាត់ទិញកៅអីទិញសម្លៀកបំពាក់ឲ្យយើងខ្ញុំរស់នៅក្នុងដោះដបងអាយុ13ឆ្នាំមូលហេតុខ្ញុំយកកូនទៅដាក់ក្នុងកុមារហ្នឹងមកពីខ្ញុំនឹងជីវភាពខ្ញុំវាអត់ពេកខ្វះខាតពេលទៅនៅដបងមានអារម្មណ៍ថានឹកផ្ទះខ្លាំងណាស់អត់ចង់ទៅនៅទេនឹករាល់ថ្ងៃជួនកាលណានេះខ្ញុំដេកយំដេកនឹកកូនដេកយំឃើញកូនគេដើរអញ្ចឹងទៅនឹកឃើញកូនខ្លួនឯងខ្ញុំយំកន្លែងដែលល្អបំផុតសម្រាប់កុមាររស់នៅគឺគ្រួសារត្រូវការសេចក្តីស្រឡាញ់ពិតប្រាកដត្រូវការការអើពើពិតប្រាកដហើយនឹងអាចរស់នៅជួបជុំគ្នាបន្តទៅមុខដែលអាចរីកចម្រើនហើយនឹងរឹងមាំទៅមុខបានបន្សំគាត់នៅក្នុងសហគមន៍ចាទុកដាក់ឲ្យនៅឯករាជ្យហើយនៅទីនោះគឺយើងផ្សារភ្ជាប់ជាមួយសហគមន៍ច្រើនគឺការខុសត្រូវយើងដាក់ទៅលើគ្រួសារច្រើនសប្បាយចិត្តទៅអោបគាត់រហូតទៅអោបគាត់ជួយសួរគាត់ទៅផ្ទះបើនៅផ្ទះខ្ញុំជួយចិត្តដាំបាយទៅម្ហូបលាងចានប៉ុណ្ណឹងឯងសេរ៉ាត់ខ្ញុំឃើញវារៀនបដើធ្វើការប្រើអញ្ចឹងដល់ពេលអនាគតវាក្រោយទៅខ្ញុំថាល្អហ្មងថ្ងៃអនាគតខ្ញុំចង់បើក business ខ្លួនឯងចង់បោះដុំមួយវ៉ាន់លក្ខណៈក្មេងពេលរៀនបានដល់សកលខ្ញុំមានរំខានសុខចិត្តហើយធ្វើម៉េចខ្ញុំខំរៀនឲ្យចប់10ឆ្នាំទី4ខ្ញុំអត់ឈប់ទេ